ៃនេះគ្រាន់តែបើកទ្វារមកគឺថាឃើញស្នូមកទាំងព្រឹកហ្មងចាហើយស្នូហ្នឹងគឺបន្តធ្លាក់រហូតដល់ពេលថ្ងៃត្រង់បានឈប់ចាថ្ងៃនេះពួកកូនកូនខ្ញុំគាត់រៀននៅផ្ទះចាព្រោះសាលាគេបិទដោយសារមូលហេតុទៅធ្លាក់ស្នូហើយម្យ៉ាងទៀតដោយសារយប់មិញហ្នឹងគឺខាងអតុនិយមគេប្រកាសថាអាចមានព្យុះព្រិលតកយ៉ាកំពស់ផែជា6ទៅ7អ៊ីងតោះអញ្ចឹងទៅគេខ្លាចមានបញ្ហាគ្រោះថ្នាក់តាមផ្លូវអញ្ចឹងទៅក៏គេបិទសាលាបិទអីចាប៉ុន្តែយើងនៅបន្តរៀនអនឡាញធម្មតាលីតាថ្ងៃនេះធ្លាក់ស្នូដល់អញ្ចឹងទៅលីតាចង់ទៅដៀលស្នូមែននៅខាងក្រៅចាអូខេតោះទៅមើលទាំងអស់គ្នាអរិកបានមកដុំធំទៅងន់ពេកក៏ណាបានប៉ុណ្ណឹងអូកុំផឹងលើគេថ្ងៃហ្នឹងក្មេងៗរៀនអនឡាញដោយសារអាកាសធាតុយប់មិញគេប្រាប់ថាព្យុះព្រិលតកប្រហែលជា7 8អ៊ីងប៉ុន្តែដល់ថ្ងៃនេះធ្លាក់មកវាខ្ទប់ប្រហែលជា2 3អ៊ីងអញ្ចឹងការគេនិទុះហ្នឹងវាច្រើនជាងអ្វីដែលវាកើតឡើងនេះដូចដុំតកឈុះប្រហែលមានទឹកសរោមកត្រូវហ្មងអាឡីតាចង់ធ្វើគេស្នូមែនកូនអ្ហ៎អ៊ីវអមកខ្លួនក្រៃធ្វើប៉ុន្មានស្នូមែនហ្នឹងធំធ្វើធំអ្ហ៎ចាធំអូខេធំណាស់ធំណាស់ខ្ញុំធំប៉ុនខ្ញុំចាធំនោះនោះថយទៅអូធំជាងខ្ញុំធំជាងខ្ញុំណាអូ
ដល់ណាហ្នឹងកូនឃើញដល់ណាគឺដល់ទេមុខអូបាត់ទៅប៉ឹងម៉ាននេះកុំដល់ចាត់គេover this one. Brr. Make sauce scoop me. Make that sauce scoop. បានហើយកូនទៅរយៈលើកមកវាទាញមកវាអត់កើតធ្ងន់ពេកអឺជើងកណ្ដាលញុំចុះញ៉ាំមកទៅអីកូនបានហើយកូនឯងធ្វើនៅហ្នឹងធ្វើទៅអត់ទេនោះមែនអូមកប្រឹងរុញឡើងមកវិញណាទួលឡើងទួលហ្នឹងអូធ្ងន់ណាស់កូនចាអូអូមកខំផងអូកាយលោកអូដុំទឹកដុំប្រត់អូអឺមានដល់វិញញ៉ាត់លមៀសកាត់លើកូនណាកូនរុញមកកន្លែងព្រិលនេះមកប្រហែលព្រិលថាធំទៀតកូនឯងរុញទៅកន្លែងនោះមកខាងនេះមកកូនមកខាងនេះមកនេះយេមកខាងនេះមកអូយប្រង់តោអូមកឡើងមកកំអោធំអានេះអាលីតាមានទឹកសរោលៀបបាញ់ដាក់ពីលើវាទៅពណ៌អូយធំណាស់ធំណាស់អូអូមកប៉ណ្ណាណៃមកមកផងអូភឹមអូអាយអាយអូគេអញ្ចឹងអង្គុយលើហ្នឹងលាក់ខ្ពាកបែកលើហ៎មកមកអីដែរវ៉ាវប៉ណ្ណាណៃហើយលើកអានោះរួចហើយប៉ណ្ណាណៃដាក់ទៅលើគ្នាចឹងងន់ណាស់កូនអេឲ្យដេរីជួយហ៊ុនមកចិត្តទីមកចាំនេះហ៊ុនទីវ៉ាវវិញមកស្នាអឺអូស្គីហេលីហ៊ុនបាយមកវិញយ៉ាស់មកស្មោះបងធ្វើអាទូយើងតិចទៀតខំបិលលើករួចទេកូនI know what to do. No.
cuối lên. Snowman បានរៀងហើយ This will be mom I'm like 21Snowman smiley face snowman เนี่ย What are those? Dentures.Great. មកបានហើយលីតាធ្វើតែមួយបានហើយកូនជិះចូលក្នុងវិញមែនកាទីអា Snowman មកធម្មញ៉ាអ
្រលបេះដូងអូខេឥឡូវទៅឈរនោះម៉ាក់ថតឲ្យមូលីតាIf I put this on this, hey, come on. Alicia, look.